បាទឥឡូវអាជ្ញាធរខេត្តកោះកុងឥឡូវវិញប្រិមត្តជាទីមេត្រីនៅក្នុងឱកាសនៃការចូលរួមសប្បាយក្នុងពិធីបុណ្យចូលឆ្នាំចិនវៀតណាមគឺបងប្អូនយើងខ្លះគឺគាត់ធ្វើដំណើរកំសាន្តតាមរមណីយដ្ឋានផ្សេងៗអ្វីដែលរំលេចនេះគឺថាអាជ្ញាធរខេត្តកោះកុងគឺបានត្រៀមលក្ខណៈរួចរាល់ហើយដើម្បីត្រៀមទទួលភ្ញៀវទេសចរទាំងឡាយដែលធ្វើដំណើរមកកំសាន្តរមណីយដ្ឋាននានានៅក្នុងខេត្តកោះកុងដោយហាមមិនឲ្យមានការដំឡើងថ្លៃនៅមុខទំនិញឬក៏កន្លែងហូបចុកនោះទេជាពិសេសគឺកន្លែងស្នាក់នៅតែម្ដងយ៉ាងហោចណាស់ក៏មានភ្ញៀវទេសចរជាង320,000នាក់ដែរដែលបានទៅលេងកំសាន្តលំហែកាយនៅតាមតំបន់កោះដៅទេសចរធម្មជាតិនេះនេះដែលរួមមានដូចជាសហគមន៍អេកូទេសចរធម្មជាតិពីមក្រសោបវិសមការតារាសាគរឆាយអរ៉ែងសហគមន៍អេកូទេសចរទឹកជ្រោះតាតៃក្រោមឆ្នេរសមុទ្របាក់ខ្លងចាត់ដីខុនឆាងខុនផែននិងឆ្នេរនេសាទជាដើមនោះថ្លែងប្រាប់ប៉ុស្តិ៍ព័ត៌មាន BTV នៅថ្ងៃទី22ខែមករានេះគឺលោកសុកច័ន្ទក្រឹស្នាដែលជាអនុប្រធានមន្ទីរទេសចរខេត្តកោះកុងក៏បានដឹងផងដែរថាតួលេខទេសចរទាំង320,000នាក់នេះមានភ្ញៀវទេសចរជាតិចំនួន250,000នាក់បានន័យថាថយចុះ40,000នាក់និងភ្ញៀវទេសចរបរទេសចំនួន70,000នាក់ថយចុះចំនួន3,000នាក់តួលេខនេះបើប្រៀបធៀបនឹងក្នុងឆ្នាំ2018គឺមានការថយចុះបាទថយចុះជាង 12% ដោយសារតែគេសង្កេតឃើញថាខេត្តកោះកុងមានព្រឹត្តិការណ៍បុណ្យសមុទ្រជុំទី2ហើយមានភ្ញៀវទេសចរកំហុកសម្រាប់លេងកំសាន្តដូច្នេះលោកយល់ឃើញថាតំណងជាក្រុមអ្នកទេសចរបង្វែរទិសដៅទៅតំបន់រមឋាននានានៅតាមបណ្ដាខេត្តផ្សេងៗជំនួសវិញនោះលោកអនុប្រធានបានបន្ថែមថាមន្ទីរក៏កំពុងតែសិក្សាពីតំបន់ទេសចរដែលមានសក្តានុពលថ្មីផងដែរដើម្បីសុំការសម្របសម្រួលពីរដ្ឋបាលខេត្តកែច្នៃតំបន់ទាំងអស់នោះសម្រាប់ភាពតាក់ទាញភ្ញៀវទេសចរឲ្យលេងកំសាន្តច្រើនជាក់ស្ដែងបង្កើនភាពតាក់ទាញនៃលំហភ្ញៀវទេសចរក្រុមអាជ្ញាធរមកលេងកំសាន្តនៅដើមឆ្នាំ2020កាន់តែច្រើនពិសេសឱកាសនៃពិធីបុណ្យចូលឆ្នាំចិនវៀតណាមនេះគឺមន្ទីរទេសចរខេត្តនឹងក៏បានណែនាំទៅដល់ក្រុមអាជីវករក៏ដូចជាអ្នកបំពេញសេវាកម្មនានានៅទូទាំងខេត្តត្រូវតែយកចិត្តទុកដាក់ខ្ពស់តែម្ដងលើការរៀបចំសម្អាតអនាម័យបរិស្ថានសោភ័ណភាពឲ្យមានលក្ខណៈល្អស្អាតហើយបដិសណ្ឋារកិច្ចស្នាក់នៅហូបចុកប្រកបដោយផាសុកភាពហើយមានសុវត្ថិភាពរាល់ការស្នាក់នៅតាមគោលដៅទេសចររៀងៗខ្លួនមិនត្រូវដំឡើងថ្លៃកន្លែងស្នាក់នៅឬក៏ការលក់ដូរនៅគ្រឿងហូបចុកមានការឡើងថ្លៃនោះទេបើមិនដូច្នេះទេគឺអាចទទួលការខាតបង់បាទចំពោះម្ចាស់សេវាកម្មតែម្ដងបាទចំពោះការឡើងថ្លៃដូចជាកតាដូចជាពាក់ព័ន្ធនឹងការស្នាក់នៅដូចជាការជាថ្ងៃធម្មតាយើងឲ្យស្នាក់នៅតែបន្ទប់មួយយើងឲ្យស្នាក់នៅ2នាក់ឬក៏4នាក់ទេប៉ុន្តែដល់ពេលភ្ញៀវមកលេងច្រើនអញ្ចឹងធ្វើឲ្យបន្ទប់ស្នាក់នៅរបស់យើងនឹងមានការកើនឡើងអ្នកស្នាក់នៅច្រើនលើសចំណុះដូចជា2នាក់ឡើងដល់3ឬ4នាក់អញ្ចឹងទៅហើយបន្ទប់ដែលគេឲ្យ4នាក់លើសឡើងដល់5 6នាក់អញ្ចឹងគាត់ក៏មានការឡើងថ្លៃបន្តិចបន្តួចហ្នឹងហើយក៏គាត់មានការព្រមព្រៀងរវាងអ្នកស្នាក់នៅនិងម្ចាស់ជីវកម្មដែរបាទបាទដែលឡៃលោកជ័យយឿនដែលជាប្រធានសហគមន៍អេកូទេសចរធម្មជាតិពីមក្រសោបស្រុកមណ្ឌលសីមានោះបានបញ្ជាក់ដែរថានៅឆ្នាំ2019កន្លងទៅគឺមានភ្ញៀវទេសចរសរុបចំនួន 92,000 នាក់ដែលបានទៅកំសាន្តនៅសហគមន៍របស់ខ្លួននោះហើយលោកប្រធានបានបន្តថាមូលហេតុដែលមានភ្ញៀវទេសចរមកលំហែកាយបែបនេះក៏ព្រោះតែមានសម្រស់ព្រៃកោងកាងខៀវស្ងាត់អរដាច់គេឆ្លងស្ពានយោលបលាំងកុយគុណមើលទេសភាពបាទលើអាកាសចំណីអាហារអោជារសឆ្ងាញ់បានមកពីប្រជាសហគមន៍នេសាទការដឹកជញ្ជូនទេសចរទៅស្ទូចត្រីហើយនឹងការធានាសុខសបត្តិភាពជូនដល់ភ្ញៀវទេសចរទាំងឡាយផងនោះតែទោះបែបណាក៏ដោយក៏មានបញ្ហាប្រឈមមួយចំនួនទៅលើការបម្រើសេវាកម្មជូនភ្ញៀវទេសចរផងដែរប្រឈមខ្លាំងជាងគេគឺប្រឈមទៅលើបន្ទប់អនាម័យហ្នឹងហើយនឹងកន្លែងកញ្ចក់គួយលេងបាទហើយដូចជាកន្លែងយើង
លក់ដូរអាកន្លែងយើងលក់សំបុត្រនេះវាកន្លែងទទួលភ្ញៀវកន្លែងចំណតហ្នឹងវាដោយទ្រុបទ្រោមយើងត្រូវតែប្រឈមទាំងអស់ការដេញអភិវឌ្ឍរបស់ដេញសហគមន៍ហ្នឹងបាទប្រិមត្តជាទីមេត្រីសូមជម្រាបជូនឲ្យដឹងដែរថាខេត្តកោះកុងគឺជាខេត្តមួយដែលសម្បូរទៅដោយព្រៃព្រឹក្សាជ្រោះចលងដងអូឆ្នេរខ្សាច់ដ៏ស្រស់ស្អាតជាពិសេសគឺជីវៈចម្រុះព្រៃកោងកាងដែលមានទំហំរាប់ម៉ឺនហិកតាដែលជាដែនជម្រកសត្វសមុទ្រដោយមានសក្តានុពលទាំងនេះគឺបានធ្វើឲ្យខេត្តកោះកុងក្លាយទៅជាខេត្តទេសចរធម្មជាតិដែលទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិរាប់ម៉ឺនអ្នកចូលមកទស្សនាខេត្តកោះកុងដែលជួយបង្កើនការងារដល់ប្រជាពលរដ្ឋតាមមូលដ្ឋានហើយនឹងជួយកាត់បន្ថយភាពក្រីក្រតាមយុទ្ធសាស្ត្រចតកោនរបស់រាជរដ្ឋាភិបាលកម្ពុជាផងដែរ។